អន្តរជាតិកម្ពុជាថៃដែលជាគូទី3ជាបន្តដូចតទៅបង្គុលក្រហមគេស្លៀកខោពណ៌ក្រហមឆ្នោតបៃតងវ័យរបស់គេ26ឆ្នាំកម្ពស់1.68ទម្ងន់60គីឡូក្រាមមានស្រុកកំណើតនៅភូមិបូវែលឃុំបូវែលស្រុកបូវែលខេត្តបាត់ដំបងបាត់ពិសោធន៍នៅលើសង្វៀនសម្រាប់បង្គុលក្រហម85ដង67ដងឈ្នះ17ដងចាញ់1ដងស្មើនិងធ្លាប់ព្រោះដៃគូឲ្យសន្លប់នៅលើសង្វៀន27ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករថៃរិទ្ធអៃរ៉ាក្លាមឿងភេទលទ្ធផលចាញ់ដោយបោះបង់ការប្រកួតនៅក្នុងទឹកទី3បន្តិចទៀតនេះនឹងថ្វាយបង្គំគ្រូរបៀបអន្តរីសម្ដែងរិទ្ធបច្ចុប្បន្នជាកូនសិស្សរបស់លោកអឹមច័ន្ទសុផលដែលវឹកហាត់នៅក្នុងក្លឹបនិរោធមានជ័យអរលោកលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់ដែលមកពីខេត្តបាត់ដំបងព្រះរាជាណាចក្រកម្ពុជាជឿនថៃដែនរៀមអង្គុលខៀវគេស្លៀកខោពណ៌ខៀវវ័យ22ឆ្នាំកម្ពស់ 1.70 ទម្ងន់60គីឡូក្រាមដូចគ្នាមានសុខកំណើតនៅស្រុកតាផ្សាខេត្តស្រះកែវព្រះរាជាណាចក្រថៃបន្ទាប់នៅលើសង្វៀន78ដង60ដងឈ្នះ18ដងចាញ់មិនដែលស្មើនឹងធ្លាប់ព្រួដៃគូឲ្យសន្លប់14ដងប្រកួតចុងក្រោយជួបនឹងជនជាតិថៃដូចគ្នាគឺឈ្នះព្រួដោយសន្លប់ក្នុងទឹកទី4កំពុងតែថ្វាយបង្គំគ្រូរបៀបអន្ត្រីព្រះលក្ខពសីមាបច្ចុប្បន្នជាកូនសិស្សរបស់លោកអនុឆាវឹកហាត់នៅក្នុងក្លឹបសអនុឆាអរលោកលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់ឲ្យមកពីព្រះរាជាណាចក្រថៃបាជូសអនុជាអ៊ីស៊ីតាន់ចែកបិទចែកលឿនចែកដល់ផ្ទះរបស់លោកអ្នកនៅក្នុងនោះប្រេងកាឡាតាប៉េលៀបបំបត្តិការលៀបភ្លើងសត្វល្អិតតិចឬខំអាចយកទៅប្រកខ្យល់បំបត្តិអាការៈឈឺក្បាលប្រសាយបានយ៉ាងឆាប់រហ័សកុំភ្លេចប្រេងកាឡាតាប៉េរីឯថ្នាំដុសថ្មីការជូពីប្រើនៅរូបមន្តដើមនាំមកនៅសុភនភាពថ្មីហេតុសានមកសុបរានជាង10មុខ10មានតម្លៃសម្រាប់ការពៀបជាបាលមកថ្មីរបស់ជាបាលរាក់ស៊ីថ្មីអានថ្មីកាត់បន្ថយកំណត់កំបោរដោយសារការពិសាបរិយតែកាហ្វេជាដើមឡាធ្វើឲ្យថ្មីសរឹងមាំនិងកើមិនស៊ីបំបត្តិក្លិនមាត់នាំដល់ថ្មីការជុះពី10មុខបាទទឹកទី1បានចាប់ផ្ដើមហើយសម្រាប់អង្គុលខំប្រតិជនជាតិកម្ពុជាយើងគឺឈានឆៃដែនបាទរៀបអង្គុលគៀវគឺបាក់ជោសនីចាបាទក្លឹបរបស់គេគឺបាក់ជោបាទមោះអញ្ញាកណ្ដាកាត់លៃក៏លោកហ៊ុនសភាបាទយើងខ្លាចឆៃដែនខ្លាចតែជើងក្រោមរបស់គេបាទខ្លាចតែជើងក្រោមទេអាចថាអនុសាសន៍វរីរបួសចាស់របស់គេណាបាទបាទរបួសចាស់របស់គេគឺជើងនឹងជើងតែម្ដងពីព្រោះថាអ្នកមកពីថៃ10អ្នកឲ្យតែវាយជាមួយឆៃដែន 99% ហើយបាទហោរតែជើងជើងឆៃដែនដឹងថាឆៃដែនអន់ជើងក្រោមតែទូជាហោះមកក៏វាមើលជើងដែរបាទមើលលើឆៃដែននេះនេះឃើញទេថាមិនអីខចាំមើលឆៃដែនគ្នានេះគឺថាអាចទប់ទល់បានទេបាទបាទជួយរូបភាពទៅដល់កម្លាំងចាន់លីផងមកចាក់ក្រាស់ឡានក្រេ4បាទពុកទេសនានេះគឺថាដែរចោលទេបាទយន់ថ្ងៃនេះសុកទីវាយផងបាទស្ដាប់ម្ដាយរបស់ឆៃដែនលោកឆ្វេងមកជើងឆ្វេងរបស់បាក់ជូបាទបាក់ជូនេះឃាវសមុំបាទថ្ងៃនេះសមុំបាទពុកមាត់លេងមែនទែនបាជូបង្គុលខៀវដាត់ក្រោមពីឆៃដែនទាត់ស្ដាំមកជើងអាយអើយប្លត់ឈ្នេះចង់ដួលខ្លួនឯងឆៃដែនទាត់ឆ្វេងមួយបាទទស្សនិកជនច្រើនមែនទែនសម្រាប់ថ្ងៃនេះបាទគឺកពូលអ្នកផ្ដាល់ជូនខ្មែររបស់យើងប្រកួតជាមួយថៃបាទរឿងអីមិនមកគ្រប់ត្រោបាទឆៃដែនជាមួយនឹងសុខភីគេប៉ាត់ហើយឆៃដែនគូអន្តរជាតិទី1ហើយសុខភីគូអន្តរជាតិទី2បាទបាទចូលនេះគឺថ្មីសាឡាងមកទស្សនិកជននិយាយទៅគោះកេះតែកេះគោះនៅប៉ុណ្ណាដឹងតែមិនយន់គោះកេះហើយអត់ទាន់ណែមកទេលោកស្ដាមទាត់ឆ្វេងរបស់បាទចូលសអនុជាក្លឹបរបស់គេចៃដែរថយមួយមួយក៏មិនសូវយើងសម្រងដែរពូធ្វើម៉េចឲ្យបិទជើងឲ្យជិតមក
ជើងស្ដាំជើងឆ្វេងណាបន្តគេអាចគេហូបជើងក្រោមបានទៀតចៃដែនបាទបើប្រយ័ត្នបានហើយលុចចៃដែនរុញកាច់ព្រួលពីបាជោបាទដួលហានថែមតាថែមរឿងបាទអញ្ញាការាប្រាប់បាត់ហើយចាប់ទឹកទី1ដួលអីទឹកទី2 round 2ទឹកទី2 round 2ឥឡូវយើងទស្សនាយកចិត្តទុកដាក់បន្តិចមើលថាជឿឆៃដែរថ្ងៃនេះគេស្ដារកិត្តិយសបានទេបន្ទាប់ពីចាញ់អ្នកបដាលថៃបាទឱកាសចុងក្រោយរបស់គេបាទគេវាយជាមួយថៃបោះបង់ការប្រកួតទឹកទី3ចាញ់គេស្មោះបាទថ្ងៃនេះបងប្អូនយើងនៅខោជើងដែរបាទតែមើលនៅក្នុង Facebook គាត់ថាប្របាក់ខ្លាចតែជើងឆៃដែរទេជ្រាវអាយ៉ាអាយ៉ាចាប់ដាក់ទៀតឬយ៉ាងម៉េចបាទបាក់ជោសអនុជាអ្នកស្រះកែវមកអើយទួយចៃដែរត្រូវខ្លួនឯងទៅហើយបាទរត់ដល់ពុកជង្គង់គេយ៉ាងម៉េចចឹងបាទចូលកន្លែងណាបាទជង្គង់បាទចាំមើលរូបភាពយឺតៗទៅមើល4បាទនេះវាយគេរាំស្ដាំមិនដៃឡើយ1បាទទៅទៀតហើយមកតែឆ្វេងគេចូលជង្គង់5 3បាទ9 10បាទនេះរូបភាពយឺតៗចាំមើលមកគ្នាមកឯងមកឆែកឲ្យចូលឡៃណាក៏សម្រុកទៅអាបាទទៅជាអត់ចាំអីរឿងធ្ងន់ហ្មងមិនទៅបាទធ្ងន់មិនធ្ងន់មិនដួលបាទបាទមិនធ្ងន់មិនដួលបាទដាក់ទីកណ្ដាលរាឆៃដែនលេងក៏ប៉ុន្តែជង្គង់ឆ្វេងគេបោះជង្គង់មកជង្គង់មកគេអានេះគេហៅថាពីរង្វាប់នៃការមិនចងពីណាបងចូលពេញមកតែមកដៃបោះឆៃដែនកន្លែងនេះប៉ុន្តែបាទអូយជង្គង់ឆ្វេងចឹងទេនេះអានេះគេហៅថាចូលផ្លេចកិនបាទចូលផ្លេចកិនគេកិតជាងយើងទៀតបាទបាទជឿនឆៃដែនមិញគឺថាសម្រុកបដួលសអនុឆារបស់បាទបាទបង្វាយបដួលបាត់ចូលសម្ងំហើយនេះបាទតែបាទចូលបោះជង្គង់ឆ្វេងមកពេញបឹកបាទចូលជង្គង់បាទរត់ដល់បុកជង្គង់គេអានេះឆាមែនគេថាល្បិចលឿនល្បិចហ្នឹងណាលោកបណ្ដារាបាទក្លាមួយអាភ្នំមួយខ្ពស់ដល់មានភ្នំមួយទៀតខ្ពស់ជាងភ្នំមួយទៀតបាទចៃដែនគេថាមិញគួរតែស៊ីទៅហើយណាបាទមកដៃមិញបាញ់ទឹកចៃគោខៀវបាទចូលសអនុឆាចូលសអនុឆាអ្នកស្រះកែវគួរប្រកួតឲ្យសន្លំនៅក្នុងទឹកទី2នៅក្នុងទឹកទី2ស្មោកតែម្ដងរយៈចុងក្រោយចៃដែន